សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍សម្រាប់ថ្ងៃមកកញ្ញារបស់សម្បត្តិគ្រូបណ្ឌិតវិជ្ជាថ្ងៃនេះគឺខ្ញុំនាំយកលំហាត់ដែលគេតែងតែចេញនៅក្នុងពេលប្រឡងបាក់ឌុបយកមកធ្វើជាគំរូមួយសម្រាប់ចែកជូនទៅកាន់អ្នកទាំងអស់គ្នាហើយចំពោះពពួកកោណិចដែលមានប៉ារ៉ាបូលីអេលីបនិងអ៊ីប៉ារ៉ាបូលនោះគឺច្រើនគឺឃើញគេចេញអេលីបច្រើនអញ្ចឹងទៅខ្ញុំយកលំហាត់អេលីបដើម្បីមកចែកជូនទៅកាន់អ្នកទាំងអស់គ្នាអញ្ចឹងក៏ឲ្យខែពេលវេលាយូរជួយទៅកាន់លំហាត់យើងទាំងអស់គ្នាទី1នោះគេឲ្យយើងកំណត់ប្រវែងអាធំនិងអាតូចនៃអេលីបនិងអេកសង់ត្រីស៊ីតេអញ្ចឹងយើងត្រូវស្គាល់ប្រវែងអាធំនិងអាតូចជាមុនសិនអ្នកទាំងអស់គ្នាចំពោះអេលីបគឺវាមានរាងបែបនេះរាងដូចបងកាពើអញ្ចឹងណានេះគឺប្រវែងអាធំវានេះគឺផ្ចិតអេលីបនេះគឺកំពូលអេលីបកំពូលវាមាន2ផ្ចិតវាមាន1អីអាអានេះ3 3អញ្ចឹងប្រវែងអាធំគឺ 2a ចំណែកប្រវែងអាតូចវិញគឺ 2b យល់ហើយអ្នកទាំងគ្នាអញ្ចឹងឯងដើម្បីកំណត់ប្រវែងអាធំនិងអាតូចយើងចាំបាច់ត្រូវតែស្គាល់ a និង b ជាមុនសិនអូខេអញ្ចឹងពឹងផ្អែកលើសម្រាប់របស់យើងគឺគេឲ្យយើងមានសមីការរបស់វាគឺសមីការស្តង់ដាចាx ដក1លើជីការ៉េលើ16បូកនឹង y ការ៉េដក v លើជីការ៉េលើ9ស្មើ1អូខេអញ្ចឹងនេះសមីការស្តង់ដាអាចសេទៅជា x ដក1លើជីការ៉េលើ4ការ៉េបូកនឹង y ការ៉េដក2ដូចជាការ៉េលើ3ការ៉េស្មើ1ដោយតម្រង់ទូទៅរបស់អេលីប x ដក5លើ a ការ៉េបូក y ការ៉េដក k ការ៉េលើ3ការ៉េស្មើ1អេលីបមានអធំជាអដេកបាទកន្លែងនេះខ្ញុំចង់បញ្ជាក់អ្នកទាំងអស់គ្នាបន្តិចដែរកន្លែងនេះគឺ a ធំជាង b ជានិចអញ្ចឹងយើងមើលទៅលើ a កាលណា a តម្លៃដែលធំជាងគេគឺ a អញ្ចឹងយើងមើលទៅមើលពីបាយរបស់យើងគឺវាមាន4ហើយនិង3អញ្ចឹង4ប្រកាសជាធំជាង3ហើយកាលពេលអានេះ16ហើយនិង9នេះតែយើងសរសេរលើជាការ៉េទៅវាចេញ4ហើយនិង3ដូចនេះa ម្ដងនេះគឺនៅក្រោម x ដក1ដូចសារ a គឺវាធំជាង b ចនិចអញ្ចឹងដូចតាមគំរូរបស់យើងនេះសមីការរបស់យើង ellipse មានអាធំជាអាដេកតែប៉ុន្តែវាមាន2មានអាធំជាអាឈរ1អាធំជាអាដេក1អាធំជាអាឈរខ្ញុំចង់បញ្ជាក់ប្រាប់អ្នកទាំងអស់គ្នាបន្តិចដែរគឺសមីការរបស់វាជា x ដក5លើជាការ៉េលើ b ការ៉េបូកនឹង y ដក k អូ y ដក k លើ a ការ៉េហ្នឹងហើយស្មើ1អានេះតម្លៃដែលតូចស្ថិតនៅក្រោម x តែអានេះវិញតម្លៃដែលធំស្ថិតនៅក្រោម x ហ្នឹងអធំជាអឈរអធំឈរហ្នឹងហើយអធំជាអឈរអញ្ចឹងដូចគ្នានេះដែរចំពោះអានេះវិញគឺយើងមានអធំវាជាអ d អញ្ច
ចឹងយើងកំណត់បានអីគេខ្លះយើងផ្ទឹមហ្នឹងបាទយើងបានបាននេះអាស្មានអាស្មា4 3ស្មា3 5ស្មា1នេះយើងផ្ទឹមវាមកហើយកាស្មា2អញ្ចឹងគឺចង់បានប្រវែងអធំនិងអតូចនៃអេលីបប្រវែងអធំយើងតាងដោយ 2a ស្មើនឹង2គុណនឹង4ស្មើនឹង8ប្រវែងអធំអូខេទី3គឺប្រវែងអតូច3ស្មើនឹង6ប្រវែងអតូចអូខេណាចឹងតែប៉ុណ្ណឹងមកគឺយើងបានហើយយើងបានប្រវែងអធំគឺ8ប្រវែងអតូចគឺ6តោះមកទីគឺសួររកអេកសង់ទ្រីសិតេអេកសង់ទ្រីសិតេគឺតាងដោយអឺស្មើនឹង C លើ A ចឹងយើងអត់មាន C ទេអញ្ចឹងតើ C ស្មើអីតាមរូបមន្តយើងមានហ្នឹងគឺយើងពឹងផ្អែកលើរូបមន្តសេសេការ៉េស្មើនឹងអាការ៉េដល់បេការ៉េតែប៉ុន្តែអាការ៉េស្មើបេការ៉េបូកសេការ៉េតែខ្ញុំបោះឲ្យវាមកមកចុះអាយើងគឺអាការ៉េយើងមកនេះអាការ៉េយើងគឺ4ការ៉េ4ការ៉េ16 16 19គឺសល់7នាំឲ្យសេស្មើនឹងរឹស7អូខេអញ្ចឹងគេបានអឺស្មើនឹងសេយើងរឺ7លើអាយើង4អូខេនេះអេកសង់អេកសង់ទ្រីសិតេដែលយើងចង់បានបន្តមកទៀតចំនួនខគេឲ្យរកកអរណេនេះផ្ចិតកំណុំកំពូលនៃអេលីបអឺអូខេអូខេអញ្ចឹងចំពោះកន្លែងនេះយើងត្រូវស្គាល់ផ្ចិតអេលីបតាចិត្តអេលីបមានតម្រងម៉ែម៉េចមានថាមានកអរដណេខ្លះអញ្ចឹងចំពោះផ្ចិតយើងដាក់ផ្ចិតមុនគេតម្រងមកផ្ចិតខ្ញុំថានៅអ៊ីចុះគឺហាហើយកាឬហាយើងម៉ានយើងជានោះចូលមកមកយើងកំណត់ហើយនេះហាស្មើ1ហើយកាស្មើ2អីយ៉ាច្រឡំកាបន្តមកទៀតកំណុំកំណុំខ្ញុំគូឲ្យអ្នកនរគ្នាមើលតិចចិត្តចុះកំណុំអេលីបមាន2នេះគឺផ្ចិតក្នុងកំណុំនៅម្ដុំនេះអាចជានៅម្ដុំនេះកំណុំវានៅលើអធំរហូតអញ្ចឹងអានេះគឺកំណុំទី1កំណុំទី2ចម្ងាយពីកំណុំទៅផ្ចិតគឺគេតាងដោយសេនេះសេដែរសេដូចគ្នាអញ្ចឹងនាំឲ្យកំណុំយើងអេអងហ្នឹងវាមានអា1 5 + C កាអាមួយទៀតអាដឺ5 + C កាអញ្ចឹងទៅអញ្ចឹងជំនួសមកនេះគឺរូបមន្តអ្នកនរគ្នាត្រូវចាំចំពោះអធំជាអដេគឺកំណុំគឺវាមានរូបមន្តយ៉ាងឯង C យើងគឺនេះឬ7ខ្ញុំបាន1យ៉ាស់1 + ឬ7 2កំណុំអាដឺ1ដកឬ7 2តោះមកទៀតកំពូលម្ដង
កំពូលរបស់អេលីបក៏មាន2ដែរនេះគឺវ៉េអងវ៉េដឺហើយចម្ងាយពីវ៉េអងទៅផ្ចិតគឺតាំងដល់អាចម្ងាយពីវ៉េដឺទៅផ្ចិតក៏គឺតាំងដល់អាដែរអញ្ចឹងអូខេកំពូលវ៉េអងអឺហាបុកអាកាវ៉េដឺហាដកអាកាចောင်းដាក់វ៉េអងហាដកអាកាក៏បានដែរអត់អីអាហ្នឹងគេអត់ប្រកាន់នៅក្នុងនេះដល់មកទៀតយើងជំនួសចូលមកវ៉េអងហាយើងហ្មងហាយើង1នេះ1អាយើង4អាយើង2 1ដក4 2អូខេអញ្ចឹងវ៉េអង1 1ដក4គឺ5 2វ៉េដឺគឺដក3ហើយនឹង2គឺប៉ុណ្្នឹងឯងនេះគឺគេឲ្យយើងរកអូដនេចិត្តកំណុំហើយនឹងកំពូលរបស់អេលីបគឺយើងធ្វើបែបហ្នឹងចុះអរគុណអ្នកនរអគ្នាមែនតើសម្រាប់ការតាមដានទស្សនាសិក្ខាតែអ្នកនរអគ្នានឹងចូលចិត្តវីដេអូមួយនេះហើយជូនពរអ្នកនរអគ្នាជោគជ័យទាំងអស់គ្នានៅក្នុងការប្រឡងបាក់ឌុបនៅថ្ងៃខាងមុខថ្ងៃទី20សីហាហើយបើសិនជាអ្នកនរអគ្នាចង់ទទួលបានវីដេអូថ្មីថ្មីទាក់ទងនឹងការមករៀនបែបនេះទៀតសូមគេចុច like ហើយនឹងចុច subscribe channel របស់ខ្ញុំបាទផងអរគុណខ្លាំងមែនតើរីករាយថ្ងៃថ្មី